មានសួរបងប្អូនហ្នឹងហើយ7នាទីមុននេះឯងថ្មីថ្មីក្តៅក្តៅបើនៅថ្ងៃទី10ខែកញ្ញាឆ្នាំ2024ដំណឹងជ្រើសរើសបុគ្គលិកបន្ទាន់ហាង Eco Electric បាទលក់គ្រឿងអគ្គិសនីណាអញ្ចឹងក៏ត្រូវការជ្រើសរើសបុគ្គលិកផ្នែកអ្នកកាត់តរូបភាពនិងវីដេអូភេទប្រុសបាទហើយជាម្នាក់ឯងបងប្អូនតាមមើលទៀមទាចេះថតរូបភាពនិងកាត់តរូបភាពអំពូលភ្លើងបាទអញ្ចឹងបងប្អូនដែលមានជំនាញខាងកាត់តវីដេអូហើយថតវីដេអូអាចដាក់ពាក្យខាងគាត់បានណាជ្រើសរើសប៉ុន្តែកន្លែងនេះកន្លែងលក់គ្រឿងអគ្គិសនីណាបងប្អូនអាចតំណតរងសួរនាំគាត់បន្ថែមទីបាននៅពាក់ខែនឹងអីហ្នឹងបាទហើយម៉ោងធ្វើការគឺម៉ោង8ព្រឹកដល់ម៉ោង5ល្ងាចទីតាំងនៅលើផ្លូវមនីវងក្រោយវត្តកោះភ្នំពេញសម្រាប់ពលមានលំអិតបងប្អូនអាចឆាតតាម Telegram 011 65 1409មកខ្សែទៀត085 40090ណាបងប្អូនតាក់ទងតាមលេខ2ខ្សែនឹងលេខ Telegram អញ្ចឹងហាងគាត់ឈ្មោះ Eco Electric លក់គ្រឿងអគ្គិសនីបាទត្រូវការជ្រើសរើសបុគ្គលិកផ្នែកកាត់តរូបភាពនិងវីដេអូភេទប្រុសអញ្ចឹងបងប្អូនញ៉ាប់ឌូររនឡើងបើចំនួនមិនច្រើនទេតែជាម្នាក់អីនឹងបងប្អូនហ្នឹងអញ្ចឹងបងប្អូនដែលមានជំនាញហ្នឹងអាចតាក់ទងគាត់បានអរគុណជំរាបលាចាំជួបគ្នានៅវីដេអូក្រោយ